ប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមជាមួយនឹងអាជ្ញាធរដែនដីបានចោះទៅប្រគល់ផ្ទះមួយខ្នងដែលជាខ្នងផ្ទះលើកទី107និងជាអំណោយដល់ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាតាមរយៈអុកញ៉ាវិញហួរប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនកម្ពុជាផតបានប្រគល់ផ្ទះជូនអតីតយុទ្ធជនចូលសោធននិវត្តន៍ នៅភូមិព្រៃប្រោះឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំនាលងីថ្ងៃសុក្រទី9ខែតុលាឆ្នាំ2020អាយុដំម្តំសេនីតោសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រមកំពង់ធំបានបញ្ជាក់ថាផ្ទះថ្មីដែលបានប្រគល់ជូនលោកមនធឿនអាយុ56ឆ្នាំធ្លាប់បានបម្រើក្នុងជួរកងទ័ពនៃថ្ងៃទី3ខែតុលាឆ្នាំ1996និងបានចូលនិវត្តន៍នៅឆ្នាំ2000មានភារកិច្ចឈ្មោះសានអ៊ិត អាយុ54ឆ្នាំមានកូន7នាក់មានឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីចំនួន5នាក់ចំណែកផ្ទះដែលបានប្រគល់ជូនគឺមានទំហំ4គុណនឹង6ម៉ែត្រធ្វើអំពីឆ្អឹងដែកដំបូលប្រក់សង្កសីកិនភ្លីជញ្ជាំងស្មាតបត់និងរនាបផ្ដាចិនដើកាច់ក្នុងនោះក៏បានក្នុងនោះក៏បានរំយកអំណោយរបស់អាយុដំម្ដំស្នេហ៍អាចបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនាយកយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកមកផ្ដល់ជូនដែលមានអង
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនបានធ្វើការមួយចំនួនផងដែរអាចឧត្តមរដ្ឋមន្ត្រីទូសំសុនបានពំនាំកាប់ប្រាំផ្ញើសារសួរសុខទុក្ខពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិប្រធានបណ្ឌិតបរណីហ៊ុនសែនដែលជាអ្នកជការសម្តេចទីងធ្វើតែងតែយកចិត្តទុកដាក់លើបងប្អូនអតីតយុតិជននៅគ្រប់ទីកន្លែងនិងបានលើកឡើងថាទីនេះគឺជាការដឹងគុណដ៏ធំធេងរបស់អតីតយុតិជនក្នុងការបូជាសាច់ស្រស់ឈាមស្រស់ របស់បងប្អូនក្នុងការចូលរួមចំណែកជាមួយនឹងសម្ដេចតេជោក្នុងបុព្វហេតុធ្វើឲ្យប្រទេសជាតិមានសន្តិភាពនិងការអភិវឌ្ឍន៍ដល់សព្វថ្ងៃនេះបណ្ដំស្នេហ៍តូសំសុនក៏បានសំណូមពរនិងប្រាំផ្ញើដល់អតីតយុទ្ធជននិងក្រុមគ្រួសារបងប្អូនប្រជាប្រដ្ឋទាំងអស់ត្រូវនាំគ្នាទៅចុះឈ្មោះបោះឆ្នោតនិងជាពិសេសបោះឈ្មោះមួយសមាជិកក្រុមគ្រួសារទើបមានអាយុ15ឆ្នាំត្រូវនាំគាត់ទៅចុះបញ្ជីបោះឆ្នោតថ្មីឲ្យបានគ្រប់
ុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដែលបច្ចុប្បន្ននេះបញ្ហាជំងឺ COVID-19 ត្រូវបានរីករាលដាលទូទាំងពិភពលោកអតីតយុទ្ធជនរួមជាមួយនឹងអាជ្ញាធរដែនដីមានសេចក្តីរីករាយយ៉ាងក្រៃលែងដែលបានទទួលផ្ទះថ្មីនិងបានទទួលព័ត៌មានថានៅឆ្នាំ2021ខាងមុខនេះសម្ដេចនឹងតម្លើងប្រាក់បៀវត្សបន្ថែមជូនដល់អតីតយុទ្ធជនដែលបានចូលនិវត្តន៍មុនឲ្យបានទទួលប្រាក់ប្រហាក់ប្រហែលនឹងអតីតយុទ្ធជនដែលទើបតែចូលនិវត្តន៍ដែលមានប្រាក់បៀវត្សច្រើនដោយមិនឲ្យគម្លាតឆ្ងាយពីគ្នាពេកនោះទេនឹងបានថ្លែងអំណរគុណចំពោះឋានៈដឹកនាំនៃរាជរដ្ឋាភិបាលដែលតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាជនជាពិសេសអតីតយុទ្ធជននិងសូមគោរពជូនពរសម្ដេចរួមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីទទួលបានតែសេចក្តីសុខសេចក្តីចម្រើនគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយខេត្តកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍